congratulation congratulation 22 ways to say congratulation in English របៀប22យ៉ាងក្នុងការអបអរសាទរអ្នកណាម្នាក់ជាភាសាអង់គ្លេសអូខេអញ្ចឹងក្នុងភាសាអង់គ្លេសមានរបៀបអបអរសាទរជាច្រើនដែលយើងអាចប្រើប្រាស់បាននៅក្នុងការអបអរសាទរនៅពេលដែលអ្នកណាម្នាក់ទទួលបានជោគជ័យឬក៏ទទួលបានលទ្ធផលល្អនៅក្នុងអ្វីមួយអូខេអញ្ចឹងតើយើងមុនដំបូងយើងស្វែងយល់ថាតើយើងអបអរសាទរគេនៅពេលណាអូខេ when to congratulate people តើយើងអបអរសាទរអ្នកណាម្នាក់នៅពេលណាគឺ gets engaged អញ្ចឹងពេលដែលគេរៀបភ្ជាប់ពាក្យអូខេ get engaged ពេលដែលភ្ជាប់ពាក្យ get married ពេលដែលរៀបការ get a job promotion ពេលដែលគេទទួលបានការដំឡើងឋានៈនៅក្នុងការងារឬក៏ដំឡើងតួនាទីនៅកន្លែងធ្វើការ get a new job ពេលដែលគេទទួលបានការងារថ្មីពេលដែល has a new baby ពេលដែលគេមានកូនឬថាមានប្រសូតបានបត្រាបត្រីអញ្ចឹងណា when they pass an exam ពេលដែលគេប្រឡងជាប់When they graduate from school, ពេលដែលគេចប់រៀនចប់ពីសាលាឬក៏បញ្ចប់ការសិក្សា When they win an election, ពេលដែលគេឈ្នះឆ្នោត When they win a race, ពេលដែលគេឈ្នះការប្រកួត Or win a contest, ឬក៏ឈ្នះ race នឹងការប្រណាំងឬក៏ការប្រកួត Win a contest, ឈ្នះនឹងការប្រកួតប្រជែងនានាដូចការប្រឡងការប្រកួតយករង្វាន់អីផ្សេងៗអញ្ចឹងណាលក្ខនឹងសូមកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីថ្មីជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់អូខេតោះយើងចូលមើលអញ្ចឹង different way to say congratulation របៀបផ្សេងផ្សេងក្នុងការនិយាយថា congratulation អញ្ចឹងនៅពេលដែលអ្នកណាម្នាក់រៀបការឬក៏ភ្ជាប់ពាក្យឬក៏ទទួលបានជោគជ័យអ្វីមួយអញ្ចឹងយើងអាចនិយាយបានថាក្រៅពី congratulation យើងអាចនិយាយថា well done ធ្វើបានល្អណាស់well done ធ្វើបានល្អណាស់ឬក៏ good job ឬក៏ great job មានថា good job ក៏បាន great job ក៏បានណាជំនួសពាក្យ congratulation អូខ្ញុំប្រឡងជាប់ហើយ great job អូខេខ្ញុំធ្វើការងារនេះបានជោគជ័យមែនតើ great job ឬក៏ good job ឬក៏ well done ហើយយើងអាចនិយាយផងដែរថា you did it ម៉ាក់ខ្ញុំប្រឡងជាប់ហើយ you did it កូនធ្វើវាបានហើយអបអរសាទរអីចឹងទៅ fantastic ល្អណាស់ប្រពៃណាស់អស្ចារ្យណាស់អូខេ fantastic you rock នឹងបកប្រែក្នុងអត្ថន័យនេះបកប្រែថាអ្នកឯងអ្នកលយមែនតែនឬក៏អ្នកអស្ចារ្យមែនតែនឬក៏ you are amazing you are awesome អីចឹងណាអញ្ចឹង you rock អូខេអញ្ចឹង good for you អញ្ចឹងមិនថាឥឡូវនេះខ្ញុំជួបអាហារឧបករណ៍ទៅក្រៅប្រទេសអញ្ចឹងជំនួសពាក្យ congratulation ក្នុងការអបអរសាទរនឹងអាចនិយាយថា good for you វាល្អណាស់សម្រាប់ឯងណាគឺជាពាក្យ that's great ជាការល្អមែនតើល្អណាស់អូខេឬក៏យើងអាចនិយាយបន្តថា I knew you could do it អញ្ចឹងខ្ញុំដឹងយ៉ាងច្បាស់ថាឯងអាចធ្វើវាបានអូខេអញ្ចឹងម៉ាក់ខ្ញុំរៀនបានលេខ1អញ្ចឹងនិយាយថា I knew you could do it អញ្ចឹងម៉ាក់ដឹងថាកូនប្រកាសជាអាចធ្វើបានមានន័យថាអបអរសាទរអូខេ keep up good work អញ្ចឹងមានន័យថា keep up good work keep up មានន័យថាសូមបន្តធ្វើការងារនឹងល្អមានន័យថាអូល្អហើយអញ្ចឹងបន្តធ្វើឲ្យល្អដាក់ដូចអញ្ចឹងទៀតមានន័យថាអបអរសាទរoutstanding មានន័យថាគេហៅថាលេចធ្លោឬក៏ឆ្នើមឬក៏លើសគេអញ្ចឹងវ៉ាវអ្នកឯងឆ្នើមមែនតើវ៉ាវអ្នកឯងលយមែនតើអញ្ចឹងអបអរសាទរណាអ្នកឯងលយមែនតើ heads off គេអាចតែនិយាយថា heads off បាននៅពេលដែលអ្នកណាមួយបានជោគជ័យអីមួយអញ្ចឹង the heads off ហ្នឹងបើប្រហែលថាដោះមួកចេញហ្នឹងមានថានៅប្រទេសគេឲ្យតែគេដោះមួកចេញគេបង្ហាញការគោរពអញ្ចឹងមានន័យថាគេបង្ហាញភាពអស្ចារ្យការសរសើរដោយការគោរពណាអញ្ចឹងគេថាគេអបអរដោយការគោរពអញ្ចឹងគេថា heads off អញ្ចឹងណាអបអរសាទរដោយការគោរព heads off I am impressed មានន័យថាI am impressed មានន័យថាខ្ញុំរំភើបណាស់ I am impressed ខ្ញុំរំភើបណាស់
ឬក៏យើងអាចបកប្រែថាខ្ញុំសូមសរសើរ I am impressed នឹងបកប្រែថាខ្ញុំសូមសរសើរឬក៏ខ្ញុំស្ងើចស្ងើចសរសើរអ្នកណាអីចឹងទៅណាដូចនឹងពាក្យ congratulation ដែរនៅពេលដែលយើងអបអរសាទរអ្នកណាម្នាក់ណាឬក៏មួយទៀត nothing can stop youNothing can stop you now. Okay? អញ្ចឹងយើងប្រាប់ម៉ាក់យើងថាអូម៉ាក់ខ្ញុំបានជាប់អាហារូបករណ៍ទៅប្រទេសក្រៅហើយអញ្ចឹងម៉ាក់ថា Nothing can stop you now. ពេលនេះគ្មានអ្វីអាចបញ្ឈប់កូនបានទេអញ្ចឹងមានថាអបអរសាទរ That's the first class work. Okay? That's first class work. First class មានន័យថាគេហៅថាលំដាប់ទី1ណាអញ្ចឹង that's first class work បើប្រែថានោះគឺជាការងារលំដាប់ទី1ចង់និយាយថាធ្វើបានល្អណាស់អញ្ចឹងទៅអូខេតទៅទៀត what a good try អញ្ចឹងមានន័យថានេះជាការអនុវត្តឬក៏ការសាកល្បងឬក៏ការខិតខំដោយដ៏ល្អមួយណាអញ្ចឹងមានន័យថា congratulationពេលដែលគេប្រាប់ថាគេបានជោគជ័យអ្វីមួយយើងអបអរសាទរគេយើងថា what a good try នេះជាការខិតខំព្យាយាមប្រឹងប្រែងដ៏ល្អប្រសើរ That's clever ឆ្លាតណាស់ណាឆ្លាតណាស់ល្អណាស់ឆ្លាតមែនទែនអូខេ sensational នឹងបកប្រែថាអស្ចារ្យណាអស្ចារ្យអស្ចារ្យមែនទែន sensational you have done a great job អ្នកបានធ្វើការដ៏ប្រសើរមានន័យថាអ្នកធ្វើបានល្អមែនទែនអញ្ចឹងស្មើនឹងពាក្យ congratulation ដែរយើងមិនចាំបាច់ប្រើតែពាក្យ congratulation រហូតទេយើងអាចតែ oh you have done a great job អ្នកធ្វើការងារនឹងបានល្អណាស់យើងធ្វើបានល្អណាស់ great work ធ្វើការបានល្អណាស់ឬក៏ nice work អូខេដូចគ្នាណាអាចប្រើ great work ក៏បាន nice work ក៏បានcheer wow អបអរសាទរជូនពរឲ្យជោគជ័យបន្ថែមទៀតអូខេ cheer អូខេ you really deserve it អញ្ចឹងណាអ្នកសមនឹងទទួលវាបានមានន័យថាគេប្រាប់ថាគេទទួលបានពានរង្វាន់បុគ្គលិកឆ្នើមអញ្ចឹង you really deserve it អបអរសាទរអញ្ចឹងអ្នកសមនឹងទទួលវាបានโอเคឥឡូវយើងចូលទៅមើលឧទាហរណ៍តែម្ដងខ្លីៗអូខេ example I got a promotion at my job អញ្ចឹង I got a promotion at my job ន័យថាខ្ញុំទទួលបានការដំឡើងឋានៈនៅក្នុងកន្លែងធ្វើការឬមានន័យថាខ្ញុំបានឡើងឋានៈនៅកន្លែងធ្វើការ I got a promotion at my job អញ្ចឹងអ្នកអាចនិយាយទៅប្រាប់គាត់ថា well congratulations ល្អណាស់សូមអបអរសាទរឬក៏យើងនិយាយថា well done wow ឯងធ្វើបានល្អណាស់អូខេ well done ឯងធ្វើបានល្អណាស់អូខេឥឡូវមើលតទៅទៀត mom I passed the exam ម៉ាក់ខ្ញុំជាប់ប្រឡងជាប់ហើយម៉ាក់អូខេអញ្ចឹងម៉ាក់ថា you did it my dear កូនធ្វើកូនពិតជាធ្វើវាបានកូនសំឡាញ់ម៉ាក់អូខេ you did it my dear កូនពិតជាអាចធ្វើបានកូនសំឡាញ់ម៉ាក់ឬក៏ថាកូនធ្វើបានហើយអូកូនធ្វើបានមែនល្អណាស់កូនសំឡាញ់ម៉ាក់អូខេ you did it my dear I'm really excited to get married next two months okay I am really excited I get married next two months យ៉ាង I am really excited បើប្រែថាខ្ញុំរំភើបណាស់ណា I get married next two months ខ្ញុំនឹងរៀបការនៅខែ2ខែទៀតអូខេ I am excited I getmarried next two months គេប្រាប់ពូម៉ាក់គេអញ្ចឹងណាអញ្ចឹងពូម៉ាក់ក៏ថា seriously និយាយមែនអត់ good for you អូខេនិយាយមែនអត់ជាការប៉ិត seriously កន្លែងនេះបើប្រែថានិយាយមែនអត់ឬក៏និយាយថាជាការប៉ិតមែនទេដល់ពេលអញ្ចឹងគេថា good for you ល្អណាស់សម្រាប់ឯងលយណាស់សម្រាប់ឯងជាការប្រសើរណាស់សម្រាប់ឯងអូខេ good for you អូខេI am accepted to study in Australia. I am accepted to study in Australia. យ៉ាងគាត់ប្រាប់គេថាខ្ញុំត្រូវបានគេទទួលទៅរៀននៅអូស្ត្រាលីមានន័យថាគាត់ដាក់អាហារូបករណ៍ឥឡូវនេះខាងសាលានឹងគេទទួលយកគាត់ទៅសិក្សានៅប្រទេសអូស្ត្រាលីអញ្ចឹងណាអញ្ចឹង wow nothing can stop you wow មានថា wow គ្មានអ្វីអាចបញ្ឈប់ឯងបានទេមានន័យថាខ្ញុំសូមអបអរសាទរអូខេ Yang good for you ne ko ba prae tha ob o sato
Nothing can stop you នឹងក៏បកប្រែថាអបអរសាទរអរគុណដែលបានសិក្សាមេរៀននេះជាមួយគ្នាសូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានមេរៀនជាច្រើនទៀតខ្ញុំមានមេរៀនជាច្រើនដូចជាមេរៀនបកប្រែកាសែតមេរៀនពាក្យថ្មីថ្មីមេរៀនសន្ទនានិងប្រយោគសន្ទនាជាច្រើនទៀត